អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅលោកជំទាវហ៊ុនស៊ីណាតមិននៅស្ងៀមឡើយបង្ហោះសារវែងអនឡាញថាមានអ្នកលៀបពោឲ្យក្រុមគ្រួសារលោកសវណ្ណរិទ្ធីរាជធានីភ្នំពេញបើយើងទៅតាមសំណេរដែលសរសេរយ៉ាងវែងអនឡាញរបស់លោកជំទាវហ៊ុនស៊ីណានបានប្រាប់ឲ្យដឹងថា2-3 ថ្ងៃកន្លងមកនេះខ្ញុំឃើញសំណេរនៅលើគណនី Facebook មួយចំនួនតូចបានបង្ហោះរបៀបវាយប្រហារលើក្រុមគ្រួសារក្មួយសវណ្ណសុខាទាំងលៀបពោថាមាននិន្នាការបកប្រឆាំងពោលក្រោយពីកូនប្រុសរបស់គាត់ឈ្មោះសវណ្ណរិទ្ធីត្រូវបានតុលាការដាក់ឃុំខ្លួននៅពន្ធនាគារខ្ញុំយល់ឃើញថាសំណេរអស់លោកមួយចំនួននៅលើបណ្ដាញសង្គមមានចេតនាឆ្នេរនេះជន់ពុនលិញលៀបពោក្រុមគ្រួសារគាត់ធ្វើឲ្យថ្នាក់ដឹកនាំនិងមហាជនមានការភ័ន្តច្រឡំពោលគឺសរសេរខុសការពិតទាំងស្រុងតែម្ដងយូរហើយមិនលើកមកនិយាយដល់គ្នាមានទុកជន់ពុនលិញហើយអើថែមទៀតក្រុមគ្រួសារគាត់មិនឆ្លើយតបទេចំពោះការសរសេរខុសការពិតបែបនេះដូច្នេះខ្ញុំចង់ប្រាប់អស់លោកដែលសរសេរទាំងអស់ថាខ្ញុំស្គាល់សវណ្ណសុខានៅអំឡុងឆ្នាំ1994ទៅឆ្នាំ1995គាត់បម្រើការភ្នាក់ងារឲ្យកាសែតកោះសន្តិភាពបន្ទាប់មកក៏ឈប់ធ្វើពីភ្នាក់ងារកាសែតកោះសន្តិភាពទៅធ្វើការក្រៅម៉ោងឲ្យកាសែតមនសិការខ្មែររួចក៏ធ្លាប់ទៅធ្វើការនៅវិទ្យុភ្លើងទៀនស៊ីប្រាក់ខែក្រៅម៉ោងតែប៉ុណ្ណោះខ្ញុំគិតថាគាត់មិនមែនជាសមាជិកឬសកម្មជនរបស់គណៈបកសំរងស៊ីស្អីនោះទេក្រោយមកឃើញគាត់ក៏បានលាឈប់រហូតត្រូវបានតែងតាំងជាទីប្រឹក្សាក្រសួងពរមានបានមួយអាណត្តិផងដែរបន្ទាប់ពីចាប់អាណន្តឃើញគាត់ទៅធ្វើបម្រើការនៅកាសែតកោះសន្តិភាពម្ដងទៀតនឹងទូរទស្សន៍អាស៊ីអាគ្នេយ៍ផងចំពោះកូនប្រុសរបស់គាត់សវណ្ណរិទ្ធីកាលនោះឪពុកនៅធ្វើការនៅវិទ្យុភ្លើងទៀនស៊ីប្រាក់ខែក្រៅម៉ោងនោះគាត់នៅក្មេងអាយុប្រហែល10ឆ្នាំនៅឡើយអ្វីសំខាន់នោះកូនប្រុសរបស់គាត់សវណ្ណរិទ្ធីមិនមែនជាសមាជិកឬជាសកម្មជនគណៈបកសំរងស៊ីដោយអស់លោកចោតប្រកាន់នោះទេខ្ញុំឃើញសវណ្ណរិទ្ធីនិងបងប្អូនបានធ្វើការនៅទូរទស្សន៍ CNC ជាច្រើនឆ្នាំផងដែរចំណែកប្រពន្ធគាត់មានឈ្មោះកឹមសុធាហៅលីណាមានអាយុ40ឆ្នាំពេលដែលសវណ្ណសុខានៅធ្វើការវិទ្យុភ្លើងទៀនក្មេងនេះនៅជាមេផ្ទះនៅឡើយទេនាងលីណាចូលធ្វើការងារដំបូងនៅវិទ្យុ107និងទូរទស្សន៍លេខ9ក្រោយមកនាងទៅធ្វើការនៅវិទ្យុសូលីដាហើយក៏ធ្លាប់ជា CEO នៅវិទ្យុ 89.7 ផងដែរក្រោយមកទៀតឃើញលីណាទៅបម្រើការងារឲ្យកាសែតកោះសន្តិភាពនិងទូរទស្សន៍ប៉ុស្តិ៍លេខ3ដែរចំពោះសំណេរដែលតែស្គាល់របស់អស់លោកមួយចំនួនថាលីណាធ្លាប់បម្រើការងារនៅវិទ្យុភ្លើងទៀននោះវាអត់ពិតទេខ្ញុំស្គាល់សវណ្ណសុខាច្បាស់ពេលគាត់ធ្វើការនៅកាសែតកោះសន្តិភាពខ្ញុំគិតថាអស់លោកឈប់បានឈប់ទៅឃើញគាត់មានទុកហើយនាំគ្នាមកជន់ពុនលិចទៀនថ្ងៃនេះក្រុមគ្រូសាសវណ្ណសុខាចុះថ្ងៃក្រោយប៉ះគ្រូសាអស់លោកវិញហើយមានអ្នកសរសេរតែស្គាល់ស្គាល់វិញគិតយ៉ាងម៉េចដែរយើងខ្មែរដូចគ្នាទេគួរតែអហោសិកម្មទៅម្យ៉ាងទៀតនាំគ្នាប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 វិញល្អជាងស
សូមជូនពរដល់មិត្តរួម Facebook ទាំងអស់ជួបតែសេចក្តីសុខជានិច្ចនិរន្តរ៍ចា៎នេះគឺជាសំណេរយ៉ាងវែងពីសំណាក់លោកជំទាវហ៊ុនស៊ីណានបន្ទាប់ពីមានគណនី Facebook មួយចំនួនតូចបានសរសេរវាយប្រហារទៅកាន់លោកសវណ្ណរិទ្ធីជាពិសេសគឺក្រុមគ្រួសាររបស់លោកសវណ្ណសុខាទាំងមូលតែម្ដងដែលចោទប្រកាន់ថាក្រុមគ្រួសាររបស់ពួកគាត់គឺជាសកម្មជនរបស់បកប្រឆាំងដែលតាមរយៈអត្តន័យរបស់លោកជំទាវហ៊ុនស៊ីណានគឺមិនពិតនោះទេយើងតែងតែឃើញក្រុមគ្រួសាររបស់ពួកគាត់ក៏ដូចជាក្រុមការងារ TVSB តែងតែធ្វើនៅអំពើសប្បុរសធម៌ជាច្រើនជួយដល់សង្គមជាតិយើងចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា